ចាសសូមជម្រាបសួរនាងខ្ញុំសួនចន្ទាសូមជូនជម្រាបមួយបទក្រោមចំណងជើងថាជឿចិត្តអូនចោះតាមរយៈបទចម្រៀងនេះដែរសំណុំពររបស់អ្នកនាងសុភារស់នៅទីក្រុង Modesto រដ្ឋ California សូមផ្ញើជូនប្តីឈ្មោះសុផលហើយនឹងជាការសំណុំពររបស់ចាប់ចន្ទរីរស់នៅទីក្រុងប្រុងរដ្ឋ New York ក៏សូមផ្ញើជូនទៅដល់ប្រិយមិត្ត For You ក្រាន់ទុកជាសម្ដាប់ដូចតទៅចាសសូមអរគុណ Thank you.